កម្រងថាមកទិញ Ford Ranger XRT ដល់ពេលមកដល់យក Ford Ranger Wildtrak ទៅផ្ទះវិញអញ្ចឹងថ្ងៃនេះគឺខ្ញុំប្រាប់ពីចំណុចមួយចំនួនដែលខ្ញុំបានពីអតិថិជនមកហ្មងថាមូលហេតុអីបានគាត់ដូរពី Ford Ranger XRT មក Ford Ranger Wildtrak ចាហ្នឹងហើយគ្រាន់តែគាត់មកដល់ភ្លាមគឺគាត់ក៏លេចឃើញជាគៀងរបស់ Ford Ranger Wildtrak គាត់មានអារម្មណ៍ថាគាត់ស្រឡាញ់ហើយនឹងតាក់ភ្នែកហ្មងមានអារម្មណ៍ថាវាមើលទៅលយគាត់និយាយចឹងហ្មងណាចាហើយនឹងមួយទៀតដោយសារតែគាត់មានអារម្មណ៍ថា Ford Ranger Wildtrak វាពេញហ្មងមានទាំងកាងចងអីវ៉ាន់មានទាំង sport bar នៅខាងក្រោយនេះស្រាប់ហ្មងដែលគាត់អត់ចាំបាច់ត្រូវបន្ថែមលុយដើម្បីដាក់ទៀតអីអញ្ចឹងណាមើលទៅគាត់មានអារម្មណ៍ថាពេញភ្នែកជាងហើយនៅពេលដែលបើកទ្វារខ្វាច់មកគាត់ក៏ឃើញថា Ford Ranger Wildtrak ហ្នឹងគឺបំពាក់សិតតែពុកស្បែកចាពុកស្បែកហើយកៅអី auto ទាំងសងខាងទៀតអញ្ចឹងធ្វើឲ្យគាត់ថាខុសគ្នាចិត្ត10000មិនហ្មងយក Ford Ranger Wildtrak បដ ாய் ទៅចាហើយអ្វីដែលសំខាន់មួយទៀតគឺគាត់ផ្ដោតទៅលើកាមេរ៉ា360 degree ដែលសារតែគាត់ចង់បានកាមេរ៉ា360ជុំវិញឡានគាត់ក៏ច្បាស់ហើយគឺ Ford Ranger Wildtrak ហ្មងអត់តន់អស់ហើយនៅមានចំណុចផ្សេងច្រើនជាងនឹងទៀតតែខ្ញុំអត់ប្រាប់ទេខ្ញុំប្រាប់តែប៉ុណ្្នឹងឯងខ្លាចបងប្អូនទាំងគ្នាអត់ទិញ Ford Ranger XRT របស់ខ្ញុំវិញនេះចាអញ្ចឹងគ្រាន់តែមកនិយាយធួធួតែប៉ុណ្្នឹងទេបើសិនជាបងប្អូនទាំងគ្នាចង់ដឹងព័ត៌មានលម្អិតតាក់ទងទាំង XRT តាក់ទងជាមួយនឹង Wildtrak តាក់ទងជាមួយនឹងឡាន Ford មួយណាក៏បានដែរអាចតេមកខ្ញុំផ្ទាល់ក៏បានដែរចាbye bye.